ធានបទលើកនេះគឺនិយាយពីសមត្ថភាពនិងភាពជោគជ័យព្រោះខ្ញុំចង់ឲ្យបងប្អូនយល់ឲ្យច្បាស់ស៊ីជម្រៅបន្តិចទៀតតាក់ទងទៅនឹងភាពជោគជ័យបងប្អូនមួយចំនួនធំហ្មងអាចមានការយល់ច្រឡំថាភាពជោគជ័យហ្នឹងគឺដោយសារតែលុយយើងរកបានច្រើនអញ្ចឹងណាតាមពិតលុយយើងរកបានច្រើនមហាភាពជោគជ័យផ្នែកហិរញ្ញវត្ថុអាហ្នឹងក៏វាអត់ខុសដែរតែអ្វីដែលខុសគឺយើងផ្ចង់ខុសយើងគិតខុសមួយគឺយើងគិតទៅលើតែចំនួនលុយគិតទៅលើតែរឿងលុយដែលនឹងរកបានហ្នឹងយើងអត់បានគិតថាអ្វីជាភាពជោគជ័យពិតប្រាកដទេគឺសមត្ថភាពទៅវិញទេអញ្ចឹងដល់ពេលយើងអត់បានបរឹងនឹងអភិវឌ្ឍសមត្ថភាពយើងគិតទៅរឿងលុយអញ្ចឹងយើងឆ្លេឆ្លាឆ្លេឆ្លាធ្វើយើងអត់មានសមត្ថភាពដល់ពេលយើងអត់មានសមត្ថភាពយើងរកលុយនឹងអត់បានទេអញ្ចឹងគេសង្កេតឃើញថាបុគ្គលដែលជោគជ័យទាំងអស់នោះដោយសារតែគាត់មានសមត្ថភាពក្នុងការរកលុយមិនមែនដោយសារតែគាត់តាមរកលុយទេហើយសមត្ថភាពទាំងអស់ហ្នឹងវាកើតចេញពីចំណេះហើយនឹងជំនាញដែលច្បាស់លាស់កាលណាតើអត់មានចំណេះនិងជំនាញច្បាស់លាស់យើងអាចរកលុយនឹងបានទេចុះឧទាហរណ៍មួយថាយើងអត់មានចំណេះជំនាញច្បាស់លាស់ទាក់ទងនឹងការរកលុយណាហើយចៃដន្យអីយើងសំណាងយើងលេងឆ្នោតត្រូវបានរង្វាន់បាន10លានដុល្លារតាមការស្រាវជ្រាវនិងបទពិសោធន៍ដែលចង់និយាយថាគេធ្លាប់ជួបមកអ្នកដែលត្រូវឆ្នោតរាប់សិបលានដុល្លារណាគឺអត់យកអត់ឆាប់ទេលុយហ្នឹងនឹងបានបាត់បង់ពីអ្នកហ្នឹងទៅដោយសារតែគាត់គ្មានសមត្ថភាពគ្រប់គ្រាន់ក្នុងការគ្រប់គ្រងលុយហ្នឹងផ្ទុយមកវិញសេដ្ឋីដែលធ្លាប់មានលុយរាប់សិបលានដុល្លារនៅពេលមួយដែលគាត់រកស៊ីខាតឬក៏គាត់មានបញ្ហាណាមួយចឹងធ្វើឲ្យទ្រព្យសម្បត្តិអាលីអស់ពីខ្លួនមិនយូរមិនឆាប់ទ្រព្យសម្បត្តិនឹងកើនឡើងមកវិញមានន័យថាគាត់អាចរកលុយនឹងត្រឡប់មកវិញបាននេះដោយសារតែគាត់មានសមត្ថភាពគឺចំណេះហើយនឹងជំនាញរបស់គាត់ពិតប្រាកដអញ្ចឹងសមត្ថភាពគាត់គ្រប់គ្រាន់ក្នុងការទាញលុយនឹងយកមកវិញឲ្យបានអញ្ចឹងនៅពេលដែលយើងអត់បានគិតគូរខ្លាំងទៅលើការបរិងសមត្ថភាពទៅលើចំណេះជំនាញរបស់យើងហ្នឹងណាយើងគិតតែរឿងធ្វើម៉េចឃើញគេរកលុយបានយើងតាមគេធ្វើដូចគេអញ្ចឹងឃើញគេធ្វើបានខំធ្វើតាមគេអញ្ចឹងយើងអត់អាចរកលុយនឹងបានទេព្រោះយើងអត់បានបរិងសមត្ថភាពរបស់យើងឲ្យមានគ្រប់គ្រាន់ហើយយើងអត់បានចំណាយពេលដើម្បីរៀនជំនាញដែលយើងត្រូវចេះអញ្ចឹងរៀនចំណេះដឹងផ្សេងៗដែលយើងចាំបាច់ហ្នឹងគឺយើងអត់បានចំណាយពេលធ្វើរឿងអស់ហ្នឹងអញ្ចឹងដែលធ្វើឲ្យយើងអត់មានសមត្ថភាពគ្រប់គ្រាន់ក្នុងការទទួលបានរបស់ទាំងហ្នឹងទេទោះបីជាពេលយើងមានសំណាងទទួលវាបានក៏ដោយតែវាអត់យូរទេវានឹងត្រឡប់ចេញពីខ្លួនយើងអញ្ចឹងអ្នកទាំងអស់គ្នាត្រូវដឹងថាអ្វីដែលសំខាន់គឺសមត្ថភាពខ្លួនឯងអញ្ចឹងត្រូវធ្វើម៉េចបរិងសមត្ថភាពខ្លួនឯងឲ្យបាននោះយើងទៅរកភាពជោគជ័យហើយក្នុងនឹងដែរដើម្បីបរិងសមត្ថភាពខ្លួនឯងហ្នឹងគឺយើងត្រូវតែមានផែនការជីវិតផែនការថាយើងត្រូវធ្វើខ្លះព្រោះដំណើរនៅក្នុងផែនការហ្នឹងវាគឺជាលំហាត់មួយក្នុងការពង្រឹងសមត្ថភាពរបស់យើងអញ្ចឹងបើសិនអ្នកនរគ្នាមានផែនការមួយថាខ្ញុំចង់ក្លាយជា manager ម្នាក់ឃើញយើងមានផែនការអញ្ចឹងដើម្បីក្លាយជា manager យើងត្រូវចេះអីខ្លះយើងត្រូវតែអាចធ្វើអីបានខ្លះពេលដែលយើងរៀបចំផែនការត្រូវចេះអីខ្លះអាចធ្វើអីបានខ្លះហើយយើងនឹងខិតខំពង្រឹងខ្លួនឯងដើម្បីឲ្យមានសមត្ថភាពទៅជា manager អាហ្នឹងហើយគឺជាការពង្រឹងសមត្ថភាពខ្លួនឯងហ្នឹងដល់ពេលយើងចាប់ផ្ដើមមានសមត្ថភាពហ្នឹងអាទ្រព្យសម្បត្តិលុយហ្នឹងគឺវាមកតាមក្រោយដល់ខ្លួនឯងហ្មងព្រោះដោយសារតែសមត្ថភាពរបស់យើងតាក់ទាញវាមករកយើងហ្នឹងបាទវាតាក់ទាញវាមករកយើងហ្នឹងចាំគេច្រាក់តែនិយាយបុគ្គលជោគជ័យថាអូចាំបាច់ទៅគិតរកឡានអីសំខាន់ធ្វើឲ្យខ្លួនឯងមានសមត្ថភាពសិនឡាននឹងមកអឯងមើលអីមិនអញ្ចឹងដល់ពេលយើងមានលុយច្រើនអញ្ចឹងទិញឡានបានមានអីបាក់ដល់ពេលយើងមានសមត្ថភាពរកលុយបានច្រើនសារយើងមានចំណេះជំនាញច្បាស់លាស់អញ្ចឹងណាអញ្ចឹងយើងត្រូវប្រឹងលើរឿងនឹងឲ្យច្បាស់ហើយដូចខ្ញុំនិយាយអញ្ចឹងកុំខ្វល់ជាមួយនឹងគេច្រើនពេកខ្វល់នឹងអ្វីដែលជារបស់ខ្លួនឯងសមត្ថភាពខ្លួនឯងនឹងគឺសំខាន់ណាភាពជោគជ័យគឺលើសមត្ថភាពរបស់យើងមិនមែនលើរឿងអ្នកដទៃគេធ្វើអីបានទេគឺលើខ្លួនយើងអញ្ចឹងយើងត្រូវប្រឹងខ្លួនយើងហើយតាមរយៈការរៀបចំផែនការជីវិតច្បាស់លាស់ព្រោះបើអត់មានផែនការជីវិតទេយើងអត់ដឹងថាធ្វើអីទេយើងមិនដឹងត្រូវប្រឹងអីគេទេអញ្ចឹងត្រូវរៀបចំផែនការផែនការដែលយើងរៀបចំហ្នឹងគឺត្រូវក្នុងទំហំមួយល្មមបានហើយកុំធំពេករហូតដល់ថ្នាក់យើងចង់និយាយយើងអត់ហ៊ានធ្វើកុំតូចពេករហូតដល់ថ្នាក់វាអត់មានអីជំរុញឲ្យយើងខិតខំណាព្រោះទូចពេកវាសាមញ្ញពេកអីចឹងយើងអត់មានអារម្មណ៍មួយថាត្រូវ challenge មួយវាទេវាស្រួលវា easy ពេកចឹងណាចឹងយើងដាក់វាមកធំល្មមដែលយើងវាថាវាបាក់គួរសមតែយើងធ្វើបានកុំដល់ថ្នាក់ធំពេកយើងលែងទាំងហ៊ានទាំងគិតណាជួនកាលយើងដាក់ឲ្យតែបានលេងវាលើសឆ្ងាយពេកអីចឹងណា ចឹងយើងទៅរួចឯងចឹងមួយទៀតរយៈពេលឡើយយើងត្រូវមើលថាផែនការដែលយើងដាក់មកតើរយៈពេលសមស្របអត់បើយើងដាក់រយៈពេលហ្នឹងវាខ្លីពេកក៏យើងបាក់ទឹកចិត្តដែរធ្វើវាអត់បានទេព្រោះរឿងខ្លះវាត្រូវការពេលនិយាយចំមិនមែនរឿងខ្លះគ្រប់សកម្មភាពអស់វាត្រូវការពេលវេលាដើម្បីសម្រេចវាវាអាស្រ័យលើទំហំតូចឬទំហំធំរបស់កិច្ចការដែលយើងដាក់នឹងគោលដៅដែលយើងដាក់នឹងអញ្ចឹងបើយើងដាក់គោលដៅរៀងត្រូវអញ្ចឹងពេលវេលាដែលយើងផ្ដល់ឲ្យក៏រៀងត្រូវតាមនឹងដែរតែយើងត្រូវមានប្រព័ន្ធមួយវាស់វែងវាថាតើក្នុងមួយសប្តាហ៍ក្នុងមួយខែក្នុង3ខែក្នុង6ខែក្នុងមួយឆ្នាំហ្នឹងតើយើងរីកចម្រើនប៉ុណ្ណាយើងឆិតយើងចង់និយាយថាខ្លួនយើងខិតទៅរកគោលដៅហ្នឹងកម្រិតប៉ុណ្ណាអញ្ចឹងអាសាប្រាប់ខ្លួនឯងជារៀងរាល់ថ្ងៃមើលពីសកម្មភាពរបស់យើងរាល់ថ្ងៃហ្នឹងតើសកម្មភាពដែលយើងខំធ្វើរាល់ថ្ងៃហ្នឹងវាបានរុញយើងទៅរកគោលដៅហ្នឹងអត់អញ្ចឹងបើអត់ទេយើងត្រូវតែព្យាយាមកែប្រែទង្វើរបស់យើងរាល់ថ្ងៃហ្នឹងដល់ពេលយើងកែប្រែទង្វើយើងរាល់ថ្ងៃសកម្មភាពរាល់ថ្ងៃយើងដែលមានទិសដៅទៅរកគោលដៅរបស់យើងអញ្ចឹងមានន័យថាយើងកំពុងដើរខិតទៅរកគោលដៅរបស់យើងម្ដងតិចម្ដងតិចម្ដងតិចយូរយូរទៅយើងនឹងអាចសម្រេចគោលដៅបានហើយការសម្រេចគោលដៅហ្នឹងបង្ហាញពីសមត្ថភាពរបស់យើងព្រោះយើងអាចសម្រេចគោលដៅបានយើងមិនមានចំណេះជំនាញអញ្ចឹងយើងនឹងក្លាយជាមនុស្សអ្នកដែលមានសមត្ថភាពខ្ពស់អញ្ចឹងដល់ពេលយើងមានសមត្ថភាពភាពជោគជ័យយើងនឹងមកដោយឯកឯងហ្មងអ្នកនេះចាំមើលដល់ពេលសម្រេចបានមិនដឹងមិនឃើញមានលុយមានទ្រព្យសម្បត្តិមានឡានមានផ្ទះមកខ្លួនឯងហ្មងមិនបានចុះព្រោះដំណើរហ្នឹងយើងមានលុយយើងចេះទិញយកអត់ដឹងខ្លួនទេដល់ពេលហើយចាប់ដើមញ៉ាំខ្លួនចំសល់លុយឯណាអីចឹងណាសល់ផ្ទះសល់ឡានអីចឹងណាអត់ដឹងខ្លួនទេព្រោះដោយសារយើងមានសមត្ថភាពហ្នឹងមានចំណេះជំនាញហ្នឹងអញ្ចឹងអ្វីដែលត្រូវប្រឹងដូចខ្ញុំនិយាយម្ដងទៀតអញ្ចឹងប្រឹងលើខ្លួនឯងហ្នឹងសមត្ថភាពហើយត្រូវរៀបចំគោលដៅខ្លួនឯងហ្នឹងហើយទៅតាមពេលវេលាឲ្យរីករាយជាមួយនឹងទង្វើរបស់យើងរាល់ថ្ងៃហ្នឹងហើយកែប្រែវាអាណាដែលអត់ត្រឹមត្រូវត្រូវដូរវាចេញទៅផ្លាស់ប្ដូរវាចេញដាក់អាត្រឹមត្រូវចូលមកវិញយូរយូរទៅយើងសប្បាយចិត្តជាមួយនឹងអារបៀបត្រឹមត្រូវហ្នឹងហើយអាងដូចរបៀបរបបនៃការញ៉ាំអាហារអញ្ចឹងណាដូចថាពីក្មេងយើងត្រឡប់ញ៉ាំអាហារអត់សូវល្អញ៉ាំសាច់ច្រើនអត់ចូលចិត្តញ៉ាំបន្លែញ៉ាំនំច្រើនអញ្ចឹងដល់ក្រោយមកយើងដូររបបអាហារយើងញ៉ាំបន្លែច្រើនអីចឹងទៅញ៉ាំអាហារតាក់ទងសុខភាពល្អអញ្ចឹងណាយើងញ៉ាំដំបូងមានអារម្មណ៍ថាអត់ឆ្ងាញ់ទេប៉ុន្តែពេលយើងញ៉ាំយូរយូរទៅយើងចាប់ផ្ដើមធ្លាប់ហើយជាមួយសុខភាពយើងល្អទៀតយើងមានអារម្មណ៍យើងឆ្ងាញ់ជាមួយនឹងអាហារល្អទាំងអស់ហ្នឹងហ្មងហើយធ្វើចិត្តយើងអត់ចង់ញ៉ាំអាហារដែលមិនល្អតទៀតទេអញ្ចឹងដូចគ្នាដែរក្នុងការបន្តហាត្រឡប់ហ្នឹងគឺយើងត្រូវកែប្រែវារាល់ថ្ងៃរាល់ថ្ងៃពីទង្វើដែលធំទៅមកដូចអានសភៅអញ្ចឹងអានដំបូងអត់សប្បាយទេមានអារម្មណ៍ថាមើលរឿងមើលអីវាសប្បាយជាងណាប៉ុន្តែពេលអានយូរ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 ទៅយើងមានអារម្មណ៍សប្បាយជាមួយនឹងការអានជាងមើលរឿងទៀតអញ្ចឹងដូចគ្នាដែរអញ្ចឹងអ្នកទាំងគ្នាអាចយកគំនិតហ្នឹងយកទៅប្រណិប័តឬក៏យកទៅអនុវត្តខ្ញុំជឿថាហើយខ្ញុំជឿជាក់ហ្មងនិយាយចំមិនជឿធំជឿជាក់ថាវានឹងធ្វើឲ្យអ្នកទាំងគ្នាមានការរីកចម្រើនជាពិសេសមានការផ្លាស់ប្ដូរសម្រាប់ឆ្នាំថ្មីហ្នឹងអញ្ចឹងសង្ឃឹមថាគំនិតនឹងជួយអ្នកទាំងអស់គ្នាបានបាទសូមអរគុណ។